បាទជំរាបសួរពុកម៉ែបងប្អូនប្រូនស៊ីសទាំងអស់ជាទីរាប់អានគណៈពេលនេះវិលមកជួបខ្ញុំម្ដងទៀតហើយតើបងប្អូនអ្នកគ្នាសុខសប្បាយទេថ្ងៃនេះបាទហើយថ្ងៃនេះផងដែរខ្ញុំបាទសូមនាំអារម្មណ៍របស់បងប្អូនអ្នកគ្នាមកសិក្សាស្វែងយល់ពីរបៀបនៃការរកលុយតាមកម្មវិធី Telegram ហើយពុកម៉ែបងប្អូនទាំងអស់ដូចដឹងស្រាប់ហើយថានៅសប្តាហ៍ថ្ងៃនេះការរកលុយមានជាច្រើនប្រភេទតាមអនឡាញដូចជា Facebook YouTube Telegram Twitter ហើយជាដើមដែលយើងអាចរកថវិការកប្រាក់ចំណូលតាមsocial media ទាំងអស់នោះបានហើយថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍របស់បងប្អូនអ្នកគ្នាមកសិក្សាស្វែងយល់ពីរបៀបនៃការរកលុយតាមកម្មវិធី Telegram បាទតែមុននឹងយើងចូលដល់ចំណុចនេះពុកម៉ែបងប្អូនប្រូនស៊ីសទាំងអស់ដែលមិនទាន់ជួយចុចជាវឬចុច Subscribe Channel របស់ខ្ញុំទេសូមមេត្តាចុចជាវចុច Subscribe Channel ខ្ញុំមួយមកហើយដាក់សញ្ញាកណ្ដឹងមួយដើម្បីទទួលបាននៅវីដេអូពាក់ព័ន្ធនឹងការរកលុយតាមបណ្ដាញសង្គមតទៅទៀតបាទតោះឥឡូវកុំឲ្យខាត់ពេលសូមចូលទៅសាច់រឿងទាំងអស់គ្នាបាទអញ្ចឹងចំពោះបងប្អូនដែលចង់រកលុយតាមកម្មវិធី Telegram ណាអញ្ចឹងដំបូងឡើយយើងចូលទៅ Play Store នេះបាទបន្ទាប់មកយើងវាយពាក្យ Telegram បាទចុចទៅ Telegram ហើយយើង download ដោយសារតែនេះខ្ញុំ download យកមកប្រើហើយអញ្ចឹងខ្ញុំមានហើយខ្ញុំមិនបាច់ download ម្ដងទៀតទេឥឡូវបែរមកវិញនេះខ្ញុំមានហើយកម្មវិធី Telegram បើបងប្អូនមានកម្មវិធី Telegram ហើយមិនបាច់ download ទេបាទចូល Telegram តែម្ដងបាទឥឡូវយើងចូល Telegram មកនេះកន្លែងនេះគេដាក់ BAT Store ពេលដែលចូលកម្មវិធី Telegram ហើយបើបងប្អូនអាចចុចនៅ link ខាងក្រោមខ្ញុំដាក់ខាងក្រោមវីដេអូនេះ link នឹងក្រោមវីដេអូចុចទៅចូលតាមនឹងទៅចូលដល់កន្លែងហ្នឹងហើយហើយនៅពេលដែលបងប្អូនចូលមកដល់កន្លែងហ្នឹងយើងចុចយកពាក្យ start ឬក៏ restart start ឬក៏ restart ពេលចូលយក start ឬក៏ restart វាដល់កន្លែងហ្នឹងហើយកន្លែងហ្នឹងវាមាន4ចំណុចសំខាន់ធំទី1ខាងក្រោមខាងឆ្វេងដៃខាងលើនេះដាក់គណនីហ្នឹងគឺគណនីរបស់យើងអញ្ចឹងបើសិនជាយើងថ្មីបំផុតអត់ទាន់មានចុះអីទេកន្លែងហ្នឹងគឺប្រាក់គណនីគោលគឺ0គណនីហ្នឹងគឺគណនីរបស់យើងអញ្ចឹងបើសិនជាយើងថ្មីបំផុតអត់ទាន់មានចុះអីទេកន្លែងហ្នឹងគឺប្រាក់គណនីគោលគឺ0រៀលហើយសមាជិកគឺ0ដែរអាហ្នឹងយើងអត់ទាន់មានរកសមាជិកបានណាអញ្ចឹងយើងចូល check មើលហ្នឹងតែចំពោះខ្ញុំបានសមាជិក9នាក់ហើយគ្រាន់តែថ្ងៃនេះខ្ញុំផុសខ្ទង់2ម៉ោងអញ្ចឹងបាន9នាក់ស្មើ9000រៀលអញ្ចឹងបងប្អូនអាចរកបាន1នាក់អញ្ចឹងទទួលបាន1000រៀល10នាក់បាន10000បើរកបាន100នាក់បាន100,000បាទអញ្ចឹងរកស្រួលជាងកម្មវិធីផ្សេងទៀតបាទហើយទី2ការណែនាំបើយើងចុចទៅលើការណែនាំនេះវានឹងផ្ញើ link ឲ្យយើងហើយ link នេះគឺយើងទុកប្រើជារៀងរហូតដើម្បីប្រម៉ូទនៅលើបណ្ដាញសង្គម Facebook អញ្ចឹងបើយើងចង់យកទៅប្រម៉ូទយើងធ្វើបែបនេះយើងคลิกលើនឹងជាប់មកយើង copy ណាបាទយើង back មក Facebook អញ្ចឹងយើងចូល Facebook មកនេះហើយយើងคลิกលើនេះមកបាទហើយខ្ញុំ click ចេះ click ជាប់មកវាចេញពាក្យ paste អញ្ចឹងខ្ញុំ paste មកនេះ link អញ្ចឹងនៅខាងលើ link នេះយើងចង់វាយខ្មែរមិនយើងអាចនិយាយថាបងប្អូនចង់រកលុយស្រួលដោយមិនបាច់ចំណាយដើមទុនតាមកម្មវិធី Telegram សូមចុច link ខាងក្រោមយើងអាចនិយាយជា caption អញ្ចឹងមកយើងនិយាយជាវាយអក្សរអញ្ចឹងមកដើម្បីឲ្យបងប្អូននៅតាមបណ្ដាញសង្គម Facebook គាត់មើលឃើញហើយគាត់ click លើអា link ហ្នឹងចូលទៅរបស់យើងចូលទៅអ្វីដែលយើងឲ្យគាត់ click ហ្នឹងពេលគាត់ click លើអាហ្នឹងមួយយើងទទួលបាន1000រៀលម្នាក់1000រៀលម្នាក់1000រៀលបាទអញ្ចឹងខ្ញុំសូមបែកមកវិញសិនអញ្ចឹងយើងចូលមក Telegram វិញអញ្ចឹងអាការណែនាំលេងនេះការណែនាំនេះយើងដូចខ្ញុំចុចហ្នឹងខាងស្ដាំដៃខាងលើនេះការណែនាំយើងคลิกលើនឹងជាប់ទៅយើងយកទៅប្រម៉ូទនៅក្នុង Facebook
បើបងប្អូនប្រមូលក្នុង Facebook គេចុចច្រើនមួយថ្ងៃបាន100នាក់អញ្ចឹងយើងបាន 100000 រៀលក្នុងថ្ងៃបាទហើយអាតាក់តងផ្ទាល់អញ្ចឹងបើយើងមានចម្ងល់អីបញ្ហាផ្សេងៗចុចទៅលើហ្នឹងចុចទៅលើហ្នឹងនេះកន្លែងនេះយើងអាចសរសេរមកមានចម្ងល់បញ្ហាស្អី Telegram មិនឲ្យរកលុយមិនគេអាចប្រាប់ព័ត៌មានឲ្យយើងតាមនឹងឯងបាទឥឡូវយើងត្រឡប់មកវិញសិនបាទចូលមើលតំណែងអញ្ចឹងបងប្អូនដែលមានកម្មវិធី Telegram ហើយចូលមកដល់កន្លែងហ្នឹងហើយបងប្អូនសូមចុចទៅលើពាក្យចូលមើលតំណែងកន្លែងនេះគេដាក់ join channel អញ្ចឹងយើងត្រូវចូលរួមជាមួយ channel នេះយើងចុចទៅលើហ្នឹងមកបាទចុចទៅលើហ្នឹងមកណាប៉ុន្តែកន្លែងនេះដាក់ពាក្យ mood ក្រោមនេះ mood ដោយសារតែខ្ញុំចូលរួមហើយបើយើងអត់ចង់ចូលរួមយើងចាក់ចេញយើងចុចទៅលើហ្នឹងវិញមកវាដាក់ unmood អញ្ចឹងមានយើងចាក់ចេញតែបើយើងចង់ចូលរួមមើលគេលក់ផលិតផលផ្សេងនៅលើកម្មវិធីហ្នឹងយើងចុចចេះមកបាទអញ្ចឹងកម្មវិធីសំខាន់ធំ4នៅកលើកម្មវិធីដែលយើងអាចរកលុយបាននៅលើកម្មវិធី Telegram នេះគឺដូចខ្ញុំនិយាយបាញ់មកអញ្ចឹងទី1យើងទៅ download កម្មវិធី Telegram ទី download ក្នុងកម្មវិធី Telegram គឺក្នុង Play Store ហើយទី2បើសិនជាយើងមាន Telegram ហើយយើងមិនបាច់ download ទៀតទេហើយទី3បងប្អូនអាចចូលទៅក្នុងlink ដែលខ្ញុំផុសឲ្យហើយទី4បងប្អូនអាចចុច link នៅក្រោមវីដេអូនេះដែលខ្ញុំដាក់ឲ្យនៅខាងក្រោមហ្នឹងចូលតាមហ្នឹងទៅដល់កន្លែងហ្នឹងហើយចំណុចទី5គឺករណីយើង check មើលករណីយើងតើមានលុយប្រមាណបើយើងអត់ទាន់មានសមាជិកទេយើងតើមានលុយទេតែបើសិនជាមានគេចុចទៅលើ link របស់យើងទទួលបាន 1000 បើបានច្រើនកាលណាល្អកាលហ្នឹងហើយចំណុចបន្ទាប់ទៀតគឺការណែនាំកាលណាយើងចុចទៅលើពាក្យការណែនាំយើងអាច copy អា link ហ្នឹងអាការណែនាំនេះ copy អា link ហ្នឹងយកទៅផុសនៅក្នុង Facebook ហើយការតាក់ទងផ្ទាល់ចំណុចទី3នេះគឺយើងចង់មានចម្ងល់អីសួរព័ត៌មានផ្សេងយើងចុចទៅលើតាក់ទងផ្ទាល់នឹងឯងបាទចំណុចទី4គឺចូលមើលតំណែងអញ្ចឹងយើងចុចទៅលើចូលតំណែងហ្នឹងជាន់ទៅលើ channel របស់គាត់ទៅអញ្ចឹងយើងអាចមើលតំណែងទៅលើទីនេះបានហើយសូមបញ្ជាក់ថាលុយដែលបងប្អូនអាចដកបានគឺមាន 40000 រៀលឡើងដកតាមកម្មវិធីវិញអញ្ចឹងបើបងប្អូនមានកម្មវិធីវិញគឺល្អមែនតើមាន account វិញណាអញ្ចឹងយកល្អគួរតែ download account វិញឬក៏មាន account ABA ឬ account ផ្សេងទៀតដើម្បីងាយស្រួលក្នុងការរកលុយតាម online រកលុយតាម apps រកលុយតាមកម្មវិធី social media ផ្សេងទៀតបាទអញ្ចឹងនៅពេលដែលបានលុយ 40000 ដកតាមកម្មវិធីវិញបានមាន2ចំណុចទី1គឺបើសិនជា account របស់យើងមានថាមាសណាអញ្ចឹងអាចដកបាន 50% ទៀតគឺដកនៅពេលក្រោយគឺមួយអាទិត្យក្រោយហើយមួយទៀតគឺពេជ្រហ្នឹងគឺអាចដកបាន 100% អញ្ចឹងនេះគឺជាកម្មវិធីដែលយើងអាចដកលុយពីកម្មវិធី Telegram ហើយយើង transfer លុយយើងចូលទៅកម្មវិធីវិញបាទអរគុណច្រើនដល់បងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃមើលវីដេអូមួយនេះពីដើមដល់ចប់ហើយបើមានចម្ងល់អីសូម comment នៅខាងក្រោមវីដេអូនេះហើយជាថ្មីម្ដងទៀតបងប្អូនដែលចង់ចូលទៅដល់កម្មវិធីហ្នឹងគឺសូមចុច link ខាងក្រោមខ្ញុំនឹងដាក់ឲ្យនៅខាងក្រោមបាទហើយបើសិនជាបងប្អូនណាដែលមិនទាន់ជួយចុចជាវចុច subscribe ទេ channel របស់ខ្ញុំគឺ KG SMS សូមមេត្តាចុចជាវចុច subscribe ម្នាក់មួយមកដើម្បីទទួលបាននូវវីដេអូថ្មីជាច្រើនតាមទៀតបាទអរគុណច្រើនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនានៅវីដេអូនេះពីដើមរហូតដល់ចប់សង្ឃឹមថាពុកម៉ែបងប្អូនចូលរួមរកលុយតាមកម្មវិធី Telegram ទាំងអស់គ្នាបាទអរគុណច្រើនជម្រាបលាជួបគ្នាពេលក្រោយបាយ